ត្រៀមត្រៀមប្រំប្រឹកប្រគល់ប្រដាប់ខ្មែរគុំផ្សេងទី2ប្រកបដោយទឹកលក្ខណៈរបស់ឆៅទឹកទី1រាជអំបោះឆៅស្រុកខ្មែរយើងគឺផលរទ្ធីក៏មកទស្សនាផ្ទាល់សូមសម្លេងឆាគំខាន់មួយបាទបងប្អូនពុទ្ធដូចទឹកក្នុងអំបោះឆៅទឹកទី2
Thank you.
អ្នកជាអ្នកទទួលរង្វាន់បាទនេះសូមតែបានរង្វាន់ត្រឹមត្រូវបាទអបអរសាទរដល់ខាងខាងតៃជាថ្មីម្ដងទៀតបាទអរគុណលោកគ្រូបាទបងប្អូន